សួស្តីពុកម៉ែបងប្អូនក៏ដូចជាសួស្តីបងប្អូនសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅក្នុងក្រុមហ៊ុនមួយកន្លែងគឺឈ្មោះថាក្រុមហ៊ុន Skin Secret ដែលមុខតំណែងផ្នែកខាង Account ថាន់ សម្រាប់ប្រាក់ខែមានការគួរប្រជែងគ្នាហើយក៏មានការធានារ៉ាប់រងនៅធានារ៉ាប់រងបសសទី2គឺមាននឹងមានដំណើរកំសាន្តឬក៏ផាត់ធីផ្សេងៗទៀតទទួលបានការលើកទឹកចិត្តនិងប្រាក់ឧបត្ថម្ភបន្ថែមថ្ងៃឈប់សម្រាកទៅតាមច្បាប់របស់ក្រសួងការងារហើយយើងមានច្បាប់ទាក់ទងជាមួយនឹងការឈប់សម្រាក Specialist ឬក៏អាចផ្ញើCV តាមរយៈអ៊ីមែលរបស់ក្រុមហ៊ុនដែលបានដាក់នៅខាងលើសូមអរគុណសូមគោរពលា